បាទសួស្តីពុកម៉ែបងប្អូនអ្នកគ្នាមកកាន់វីដេអូបើកប្រអប់ម៉ូទ័រសបខ្យល់ម៉ាក Makita ដែលដំណើរការដោយថ្មប្រភេទ 18V Lithium Ion ដែលខ្ញុំកំពុងកាន់នេះបាទចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូដ DMP180Z Z នៅខាងចុងបញ្ជាក់ប្រាប់ថាប្រអប់នេះមិនបានរួមបញ្ចូលជាមួយនឹងថ្មនៃឆ្នាំងសាកទេសម្រាប់បងប្អូនអ្នកគ្នាដែលមានថ្មនៃឆ្នាំងសាកហើយបងប្អូនអ្នកគ្នាទិញទទួលម៉ូទ័រនេះទៅគឺចំណេញថវិកាប៉ុន្តែសម្រាប់បងប្អូនអ្នកគ្នាដែលមិនទាន់មានថ្មនៃឆ្នាំងសាកបងប្អូនអ្នកគ្នានៅពេលដែលទិញម៉ូទ័រនេះទៅគឺទិញថ្មនៃឆ្នាំងសាកទៅផងណាបងប្អូនអ្នកគ្នាបាទនៅលើបាទប្រអប់គឺមានបាទ logo brand Makita ឈ្មោះរបស់វាជាភាសាអង់គ្លេស Makita Inflator បាទ LST 18V Lithium Ion ចឹងមកណាបាទនៅផ្នែកខាងក្រោមនេះក៏ដូចគ្នាបាទ 18V Lithium Ion បាទនៅផ្នែកគៀននេះគឺបាទមានរូបបាទនៃការប្រើប្រាស់របស់វាបាទសពកង់ឡានចឹងមកណាប៉ុន្តែបាទមុខងារនៃការប្រើប្រាស់របស់វាអាចសពដូចជាកង់បាទដូចជាកង់ម៉ូតូកង់ម៉ូតូចឹងណាកង់ឡានបាទសពពងសពបាល់បានច្រើនប្រភេទមែនតើណាបាទតែកណេះវិញគឺមានបាទរូបបញ្ជាក់ប្រាប់ថាមាន valve ចំនួន3ប្រភេទបាទមាន pull LED បាទមាន screen សម្រាប់មើលបាទលេខបាទរបស់វាណាបងប្អូនអរគ្នាបាទអូខេតោះធ្វើការបើកប្រអប់បាទក្នុងនេះបានរួមបញ្ចូលជាមួយនឹងសភៅណែនាំពីការប្រើប្រាស់បាទហើយជួម៉ូទ័របាទប្រវែងទៅយោខ្យល់របស់វានេះគឺប្រវែង6 ទឹកបាទឥឡូវខ្ញុំចុចប៊ូតុងបាទហើយនៅផ្នែកខាងនេះគឺមានបាទគឺមាន logo brand Makita ផុសជាមួយនឹងប៊ូតុងចុចបើកដំណើរការមួយបាទនៅពេលដែលយើងចុចបើកដំណើរការគឺអំពូលនេះភ្លឺណាឥឡូវយើងធ្វើការដាក់ថ្ម 18V នឹងចូលបាទចុចប៊ូតុងនេះមួយបាទអំពូលនេះភ្លឺណាចុចបិទបាទអំពូលនឹងបិទដែរអញ្ចឹងយើងបាទចំណាំទៅលើអំពូលនេះបើសិនជាអំពូលនេះភ្លឺហើយបានថាយើងបានចុចប៊ូតុងនេះហើយបន្តមកទៀតយើងមើលផ្នែកខាងលើរបស់វាបាទផ្នែកខាងលើរបស់វានេះគឺមានបាទប៊ូតុងចំនួន3បាទប៊ូតុងទី1នេះគឺសម្រាប់កំណត់បាទប្រភេទនៃຂະຫນាតបាទຂະຫນាត PSI បាទហើយនឹងបាទមួយទៀតគីឡូប៉ាស្កាល់បាទមាន3ຂະຫນាតនេះបាទនេះគឺគីឡូប៉ាស្កាល់បាទមួយនេះ PSI មួយនេះបាទហើយមួយនេះគឺបាទសម្រាប់ set បាទបោកដកឧទាហរណ៍ថាខ្ញុំចង់ដកប្រមាណខ្ញុំយក2.60បាទខ្ញុំយកប៉ុណ្ណឹងវាលុតភ្លឹបផ្លែតរហូតដល់បាទ0វិញអញ្ចឹងមកថាខ្ញុំ set 2.60 ហើយនៅពេលដែលខ្ញុំចុចបាទកុងតាក់ដំណើរការបាទគឺ 2.60 គឺវាធ្វើការផ្ដាច់ដោយអូតូណាបាទល្អមែនតើបាទផ្នែកខាងនេះគឺមានបាទ sticker Makita បាទអានេះគឺបាទលេខ model របស់វាគឺ DMP180 បាទ 18V 120 1PSI អញ្ចឹងបាទម៉ូទ័រសបនេះគឺបាទមានសមត្ថភាពក្នុងការសបរហូតដល់121 PSI ហើយនឹង830គីឡូប៉ាស្កាល់បាទហើយស្មើនឹង 8.3 បារណាបងប្អូនអ្នកគ្នាបាទហើយគេដាក់ថា5 minute on 5 minute off អញ្ចឹងនៅពេលដែលយើងចុចបើកចោលអញ្ចឹងបាទបើកចោលអញ្ចឹង5 minute ក្រោយគឺវាធ្វើការ off ដោយអូតូណាអូខេបាទអស់ហើយអញ្ចឹងយើងមើលវ៉ាល់នៅផ្នែកខាងមុខវិញបាទវ៉ាល់នេះបាទនេះវ៉ាល់សម្រាប់សបពងបាទវ៉ាល់នេះគឺសម្រាប់ធ្វើការសបកង់ខ្មែរកង់អីចឹងណាបាទហើយវ៉ាល់នេះសម្រាប់ធ្វើការសបបាល់បាទអញ្ចឹងវាភ្ជាប់មកផ្នែកខាងលើនឹងឲ្យស្រាច់អញ្ចឹងដាក់ចូលវិញអូខេហើយបងប្អូនអ្នកគ្នាគឺវាដាក់ជាប់នៅនឹងស្រាច់ណាអូខេហើយខ្សែហ្នឹងគឺយើងអាចធ្វើវាបានណាគឺយើងអាចធ្វើការធ្ពុកវាមកផ្នែកខាងនេះបាននេះនេះគឺមានចង្អុល1ចង្អុល2ធ្ពុកហ្នឹងមក1 2មកបាទអូខេ cool ណាហើយនេះបាទគឺយើងមាន clip របស់វាបាទ clip របស់វាមួយបាទនេះគឺសម្រាប់បាទ clip ទៅជាមួយនឹងអីផ្សេងទៀតណាគៀបទៅជាមួយអីផ្សេងទៀតបាទវ៉ាល់ខ្មែរវ៉ាល់អីចឹងទៅណាបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលមានបាទចំណាប់អារម្មណ៍អាច comment នៅខាងក្រោមវីដេអូបានណាសម្រាប់ទទួលបាទម៉ូទ័រហ្នឹងណាអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ